បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមលេងឆ្នោតវៀតណាមទាំងអស់គ្នាបាទថ្ងៃនេះគឺខ្ញុំមកប្រាប់ពីតម្រូវឆ្នោតវៀតណាមទីរៃនៅថ្ងៃទី21ខែ2ឆ្នាំ2020ហើយសម្រាប់តម្រូវឆ្នោតនេះដែរគឺខ្ញុំធ្លាប់ប្រាប់ទៅពុកម៉ែបងប្អូនរាល់ដងចឹងគឺយើងអាចយកទៅចាក់បានទាំងថ្ងៃនិងយប់រីឯមួយទៀតវិញតម្រូវឆ្នោតដែលខាងខ្ញុំឲ្យទៅពុកម៉ែបងប្អូនហ្នឹងគឺឲ្យយកទៅចាក់ free ដែលមិនគិតថ្លៃពីពុកម៉ែបងប្អូនឡើយបាទចឹងថ្ងៃនេះខ្ញុំមានរឿងចង់និយាយតិចមុននឹងខ្ញុំប្រាប់ពីតម្រូវឆ្នោតនៅថ្ងៃទី21ខែ2ឆ្នាំ2020នេះបាទអញ្ចឹងតម្រូវឆ្នោតដែលខ្ញុំឲ្យទៅនៅថ្ងៃទី20ខែ2ឆ្នាំ2020ហ្នឹងគឺខ្ញុំបានឃើញចេញនៅខ្ទង់អូសគឺខ្ទង់20បាទវាចេញឡើងពីប៉ុសគឺប៉ុសអាហើយនិងប៉ុសសេបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាបានចាក់តាមខ្ញុំទៅចោះបើពុកម៉ែបងប្អូនបានចាក់ក៏ខ្ញុំចូលរួមសោកស្ដាយដែរព្រោះអីខ្ញុំបានត្រឹមតែឲ្យតម្រូវឆ្នោតទៅពុកម៉ែបងប្អូនមិនអាចបង្ខំឲ្យពុកម៉ែបងប្អូនឡើយបាទអញ្ចឹងតោះកុំឲ្យខាត់ពេលវេលាយូរយើងទៅទស្សនាទាំងអស់គ្នាតានៅថ្ងៃទី21ខែ2ឆ្នាំ2020មានលេខប្រមាណខ្លះដែលត្រូវយកទៅចាក់នៅថ្ងៃហ្នឹងតោះកុំឲ្យខាត់ពេលវេលាយូរយើងទៅទស្សនាទាំងអស់គ្នាលេខ2ខ្ទង់សម្រាប់ចាក់ប៉ុស A B C D មានលេខ86 38 67និង1ខ្ទង់ទៀតគឺ15បាទសូមជម្រាបងទៀតមានដូចជា86 38 67និង15រីឯលេខពិសេសសម្រាប់ចាក់អូសគ្រប់ប៉ុស មានលេខ5អូសនៅមួយខ្ទង់ទៀតគឺ8អូសបាទជាងសូមបញ្ជាក់ម្ដងទៀតមានដូចជា5អូសនិង8អូសរីឯលេខ3ខ្ទង់សម្រាប់ចាក់ប៉ុស A B C D មានលេខ158និងមួយខ្ទង់ទៀតគឺ486បាទជាងសូមបញ្ជាក់ម្ដងទៀតមានដូចជា158និង486រីឯលេខ VIP សម្រាប់ចាក់ប៉ុស A B C D មានលេខ5គុត05 76និងមួយខ្ទង់ទៀតគឺ57បាទសូមជម្រាបនងទៀតមានដូចជា5គុត05 76និង57បាទជាងខ្ញុំសូមបញ្ជាក់ទាំងអស់សាជាថ្មីម្ដងទៀតលេខ2ខ្ទង់សម្រាប់ចាក់ប៉ុស A B C D មានលេខ86 38 67និង15បាទសូមបញ្ជាក់ម្ដងទៀតមានដូចជា86 38 67និង15រីឯលេខពិសេសសម្រាប់ចាក់អូសគ្រប់ប៉ុស មានលេខ5អូសនិង8អូសបាទសូមបញ្ជាក់ម្ដងទៀតមានដូចជា5អូសនិង8អូសរីឯលេខ3ខ្ទង់សម្រាប់ចាក់ប៉ុស A B C D មានលេខ158និង486បាទសូមបញ្ជាក់ម្ដងទៀតមានដូចជា158និង486បាទរីឯលេខ VIP សម្រាប់ចាក់ប៉ុស A B C D មានលេខ5គុត05 76និង57បាទសូមបញ្ជាក់ម្ដងទៀតមានដូចជា5គុត05 76និង57បាទចឹងសម្រាប់តម្រូវឆ្នោតនៅថ្ងៃទី21ខែ2ឆ្នាំ2020គឺមានតែប៉ុណ្ណឹងចឹងមុននឹងខ្ញុំបញ្ចប់វីដេអូនេះសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុច Subscribe ឲ្យខ្ញុំម្នាក់មួយផងដើម្បីទទួលបានតម្រូវឆ្នោត
វៀតណាមពីខ្ញុំបាទជារៀងរាល់ថ្ងៃបាទសូមអរគុណ។